ក៏ឲ្យសង្វេយចិត្តណាស់គៀតសវណ្ណឡាងធ្វើចិត្តសឹងពំបានក្រោយឪពុកទទួលមរណភាពដោយសាតែចង់ដឹងរឿងរ៉ាវលំអិតបន្ថែមទៀតណូសូមទៅទស្សនាបន្តជាមួយនឹងខ្ញុំភ្នំពេញកញ្ញាគៀតសវណ្ណឡាងដែលព្រមើលពុកម៉ែបងប្អូននិងមហាជនខ្មែរបានស្គាល់ថាកញ្ញាជាតារាសម្តែងដ៏មានប្រជាប្រិយភាពមួយរូបផងដែរណូបានមានទុក្ខជាខ្លាំងក្រោយពេលដែរលោកឪពុកបានទទួលមរណភាពដោយសាតែជំងឺគៀបសរសៃឈឹងខ្នង ដែលកើតមានប្រមាណកន្លះឆ្នាំមកហើយញ្ញាម៉ាញ់ក្រោយពីទទួលដំណឹងមរណភាពរបស់សានក្រៀមក្រំនេះក៏មានមហាជននិងសិល្បករសិល្បករណីជាច្រើនបានផ្ញើសាររំលឹកទុកជាមួយក្រុមគ្រួសាររបស់កញ្ញាផងដែរសូមរំលឹកផងដែរថាលោកឪពុករបស់គិតសវណ្ណឡាបានទទួលមរណភាពនាល្ងាចថ្ងៃទី30ខែមេសាឆ្នាំ2021 ប្រមានម៉ោង6ល្ងាចក្នុងវ័យ50ឆ្នាំដែលបន្សល់ទុកនៅការសកស្ដាយជាខ្លាំងដល់ក្រមគ្រូសាក៏ដោយជាកញ្ញាគិតសវណ្ណឡាងផ្ទាល់តែម្ដងចា៎នេះគឺជាដំណឹងមួយដែលសកស្ងាត់មែនទែនដែលឪពុករបស់គិតសវណ្ណឡាងបានទទួលបុរណភាពធ្វើឲ្យអ្នកនាងទទួលយົດបានព្រោះថាភៀមភៀមពេកធ្វើឲ្យជាសមាជិកគ្រូសាដល់គូអោយគោរពស្រឡាញ់បានលាឆ្ងាយរហូតទៅផងដែរ ហើយក៏សូមជួបរំលឹកទុកទៅដល់កញ្ញាគិតសវណ្ណឡាងផងដែរចា៎តាកតងទៅនឹងពរមីនីក៏បានបញ្ចប់អរគុណព្រិមិតដែលតែងតែនិយមគាំទ្រនៅលូសានយូរបស់នាងខ្ញុំប្រសិនបើលោកមីអាចចង់បន្តទទួលបានពរមីនថ្មីថ្មីក្តៅក្តៅផ្លេចផ្លែចហើយទាន់ហេតុការណ៍នោះសូមជួយចុច like share និង subscribe លើឆាណែលរបស់នាងខ្ញុំផងដើម្បីបន្តទទួលបានពរមីនថ្មីថ្មីបន្ថែមទៀតមានទៀតពេកសំដីត្រង់ណាមិនសំរំលឹករបស់សំខាន់ទេពេលទុកទុកជំនុនផងដែរចា៎ សូមអរគុណសូមជម្រាបលា